អញ្ញាតជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះឆាណែលលោកពុជស្មៅគ្រប់ប្រភេទសូមបង្ហាញពីវីដេអូប្រភេទស្មៅស៊ូហ្គាំប្រភេទស្មៅជប៉ុនជាប្រភេទស្មៅបំប៉នដែលពេញនិយមជាងគេនៅប្រទេសកម្ពុជាយើងប្រភេទស្មៅនេះជាប្រភេទស្មៅដែលមានស្លឹកធំដើមធំនិងជាប្រភេទស្មៅដែលមានប្រូតេអ៊ីនខ្ពស់សារធាតុចិញ្ចឹមច្រើន សត្វស៊ីហើយធំធាត់ឆាប់រហ័សមែនទែនពូជស្មៅស៊ូហ្គាំជាប្រភេទស្មៅដែលយើងបានផលទាំងស្លឹកទាំងគ្រាប់គ្រាប់វាក៏យើងអាចធ្វើជាចំណីមាន់ចំណីសត្វផ្សេងៗហើយក៏យើងអាចយកទៅដាំបន្តទៀតបានដែរប្រភេទស្មៅនេះគឺងាយស្រួលដាំអាយុកាលវាអាស្រ័យលើការថែទាំរបស់បងប្អូន ចំពោះបងប្អូនមានតម្រូវការអាចតំណែងតំណងទិញពូជពីខាងខ្ញុំបានផ្ញើជូនបងប្អូន20%ក្រុងពូជស្មៅសុទ្ធធានាដោះពូស្មៅសូហ្គាំនេះវាគ្រាប់វារៀងធំធំអញ្ចឹងការអត្រាការដោះវាគឺ99%បងប្អូនពូជស្មៅល្អយកមកពីរោងចក្រផ្ទាល់នៅប្រទេសថៃ ស្រង កាត់ការកម្ដៅល្អមែនទែនអតិជនដែលយកទៅហើយគឺដាំដោះល្អមែនទែនសម្រាប់បងប្អូនអញ្ចឹងរុះរាន់ឡើងបងប្អូនណាកំងច្រើនធ្វើការបញ្ចុះតម្លៃជូនអញ្ចឹងវីដេអូនេះមានប៉ុណ្ណឹងសូមអរគុណសូមជម្រាបលាកុំភ្លេចបងប្អូនចុចចុច Subscribe ចុច Like និងShare វីដេអូដើម្បីចែកទំលែកទាំងអស់គ្នាសូមអរគុណសូមជម្រាបលា